កលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរទូមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអ៊ឺពុកតិចមនុស្សវាល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចង្កូតចេញមកពីបន្ទប់ដែលគេកប់កលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរទូមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអ៊ឺពុកតិចមនុស្សវាល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចង្កូតក្មេងទៅទៅលាស់ឲ្យកាសជាប់តិចឲ្យគ្រប់គ្នាចទាស់ព្រោះស្ដាប់តាពាកដេកអត់ប្រយ័ត្នខ្ញុំវិជ័យប្រមាត់តែមានពោះផលិតចឹកជាប់តាគៀកយើងចេញចល័តឲ្យដូចជនសម្ងាត់គេចង់បបាត់ជាងលេងត្រឹមមកភាកពេលសួរចលើយមាត់ញ័រតតាត់ខ្ញុំដកលុយមកដុំយកមកបាំងតាជាហាតែប្រហាស់ដូចចាក់ប្រេងឥន្ធនៈពួកយើងដើរចូលទៅជ្រះបញ្ជីគ្នាយើងវាយយកបានជ័យជំនះវាយវិញដល់វគ្គលើកជ័យលិភីក៏ត្រាចូលឈ្មោះពួកដែលជាប់ជាពាក់ដកហូតវាផ្ទះពិបាកឆ្អឹងជនីគេមានកកណិតចង់បបាយស្ទះតែវាមិនអាចកាច់ពិបាកលោយ៉ាធី មើលនឹងភ្នែកឯកុំកលែកឯចង់ទៅមើលទៅណាទៅណានឹងដីកុំលេបពេលថាគឺធ្វើមិនបាច់ទៅត្រាប់អ្នកណាអ្នកណាចម្លែកនៅក្នុងតកូលប៊ូស៊ូដូចពាក្យគេថា keep my flame នៅក្នុងសូលហើយនាមតកូលជាកូនអ្នកតា ភ្នែកភ្នែកទៅមើលនឹងភ្នែកឯកុំកលែកឯចង់ទៅមើលទៅណានេះពាក្យសំដីកុំលេបពេលថាគឺធ្វើមិនបាច់ទៅត្រាប់អ្នកណាក្មេងៗចម្លែកនៅក្នុងតកូលប៊ូស៊ូដូចពាក្យគេថា keep my flame នៅក្នុងសូលហើយនាមតកូលជាកូនអ្នកផ្សារចេញចេញមកពីបន្ទប់ដែលគេកឹបកលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរទូមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអ៊ឺពុកតិចមនុស្សវាល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចេញចេញមកពីបន្ទប់ដែលគេកឹបកលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរទូមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអ៊ឺពុកតិចមនុស្សវាល្អូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចង្កូត។